ក៏គោរពអមីក្លែងវ៉ាទីឌូដតអាននៅវៃរ៉ដល់បណោះអញសាច់សុកជាជំជាតំពួនថ្ងៃនេះសប្បាយចិត្តខ្លាំងណាស់បានចូលរួមវគ្គបណ្ដុះបណ្ដាលដែលនិយាយអំពីឧត្តមភាពនៃការសិក្សានិងការវិវត្តសមត្ថភាពនិងភាពជាអ្នកដឹកនាំរបស់យុវជនជនជាតិដើមភាគតិចហើយនៅក្នុងវគ្គបណ្ដុះបណ្ដាលនេះខ្ញុំពិតជាមានអារម្មណ៍សប្បាយចិត្តយ៉ាងខ្លាំងព្រោះបានស្គាល់យុវជនផ្សេងៗដែលមកពីខេត្តផ្សេងៗមកចូលរួមវគ្គបណ្ដុះបណ្ដាលនេះហើយនៅក្នុងវគ្គបណ្ដុះបណ្ដាលនេះខ្ញុំបានទទួលមេរៀនជាច្រើននៅក្នុងការរៀនសូត្រនេះដូចជាការកំណត់គោលដៅការកំណត់ពេលវេលានិងការធ្វើយ៉ាងណាដើម្បីក្លាយជាអ្នកបន្តវេនជាចុងក្រោយខ្ញុំសូមអរគុណទៅដល់សមាគមដែលបានរៀបចំនៅកម្មវិធីនេះដើម្បីចែករំលែកនៅចំណេះដឹងទៅដល់យុវជនផ្សេងៗឲ្យមកចូលរួមជាពិសេសយុវជនដែលនៅតាមខេត្តហើយក៏សូមផ្ដាំផ្ញើទៅដល់យុវជនផ្សេងៗនៅតាមសហគមន៍ឲ្យចូលរួមសកម្មភាពនៅក្នុងសហគមន៍ឲ្យបានច្រើនហើយក៏ជាចុងក្រោយសូមសំណូមពរឲ្យសមាគមរៀបចំកម្មវិធីបែបនេះបន្តទៀតជាពិសេសការបង្កើតវគ្គបណ្ដុះបណ្ដាលនៅតាមសហគមន៍ដើម្បីឲ្យនៅក្នុងសហគមន៍មានការយល់ដឹងអំពីភាពជាអ្នកបន្តវេនរបស់ជនជាតិដើមភាគតិចអរគុណ។